សម្រាប់កាដូដែលយើងចែកជូនសម្រាប់បងប្អូនដែលចំណាយចាប់ពី40ដុល្លារឡើងទៅមានប្រភេទឡានវិជាជាមួយនឹងតុក្កតាប៉ុន្តែសម្រាប់ឡានវិជារបស់យើងយើងមានរហូតដល់3ពណ៌បងប្អូនទាំងអស់គ្នាមានទាំងពណ៌ក្រហមមានទាំងពណ៌លឿងក៏ដូចជាមានពណ៌ខ្មៅផងដែរហើយបងប្អូនស្រឡាញ់ពណ៌ណាគឺយកពណ៌ហ្នឹងទៅហើយឥឡូវហ្នឹងខ្ញុំនឹង unboxing តាក់ទងជាមួយនឹងឡាននេះឲ្យមើលនេះបងប្អូនទាំងអស់គ្នាងាកមើលជាមួយនឹងប្រភេទឡានវិជារបស់យើងយើងមានឡានមានជាមួយនឹងតេលេវិជាហើយមានថ្មហើយមានដុយទៀតបងប្អូនទាំងអស់គ្នានេះខ្ញុំនឹងកុំឲ្យបងប្អូនទាំងអស់គ្នាមើលអានេះបងប្អូនគ្រាន់តែបើកកលឹះវាមកហើយយើងយកអាថ្មនេះមកដាក់នៅជាមួយនឹងអាខ្សែរបស់វានេះមកលើកទី1 review ឡាននេះរៀងស្គងស្គងកុំប្រកាន់ណាOK ហើយអានេះតេលេវិជាវាក៏ត្រូវការដាក់ថ្មដែរយើងគ្រាន់តែបើកវាមកហើយដាក់ថ្មមកអាចប្រើប្រាស់បាននេះ គុំនឹកលក់ដូរដូចទំនិញប្រឹងស្វែងក្រៅជីវិតពេញលេញថ្ងៃស្អែកនឹងល្អមកវិញអត់ងុំទឹកម៉ាស៊ីឈប់ស្លុំយកដងទៅបន្តមិនជើងត្រូវ